ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះ900ខែបឋមសាឆ្នាំមមែសព្ទស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី9ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅគណៈបកសង្គ្រោះជាតិបើកដំណើរការការិយាល័យទទួលវិភាគទានទូរទស្សន៍នៅតាមបណ្ដាខណ្ឌមួយចំនួនបន្ថែមទៀតក្នុងរាជធានីភ្នំពេញលោកអ្នកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិកាលពីម្សិលមិញនេះបានបើកបន្ថែមនៅការិយាល័យរបស់ខ្លួនចំនួន4បន្ថែមទៀតនៅតាមបណ្ដាខណ្ឌមួយចំនួនក្នុងរាជធានីភ្នំពេញដើម្បីទទួលវិភាគទានជួយទ្រទ្រង់ទូរទស្សន៍ព្រះអាទិត្យការិយាល័យចំនួន4នោះរួមមាននៅខណ្ឌដង្កោខណ្ឌសែនសុខខណ្ឌដូនពេញនិងខណ្ឌ7មករាថ្លែងក្នុងពិធីបើកការិយាល័យទទួលវិភាគទានទូរទស្សន៍ព្រះអាទិត្យនៅខណ្ឌដូនពេញនិង7មករាលោកសំរាសីប្រធានគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យបងប្អូនជនរួមជាតិប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមេត្តាជួយឧបត្ថម្ភម្នាក់បន្តិចម្នាក់បន្តិចដល់ទូរទស្សន៍ព្រះអាទិត្យដែលជាទូរទស្សន៍របស់យើងទាំងអស់គ្នាម្នាក់ជួយជាវិភាគទៀតតិចតិចពេលនឹងទូរទស្សន៍យើងនឹងបានចាញ់ឆាប់ហើយបងប្អូនទូរទស្សន៍ទៅអត់ទេខ្ញុំមិនអត់ទូរទស្សន៍សម្រាប់ជាបរិយាកាសយើងមកជាបរិយាកាសយើងមានដូចថាមានកម្លាំងចិត្តដើម្បីបំផុសចលនាស្នេហាជាតិយើងកម្រុកចាជួយជាជួយបានព័ត៌មានពិតមែនទេបាទចាំបានព័ត៌មានពិតមែនទេបាទបាទទូរទស្សន៍យើងគឺនឹងផ្សព្វផ្សាយតែព័ត៌មានពិតពិតមិនលំអៀងមិនលំអៀងហើយលើកទឹកចិត្តអ្នកស្នេហាជាតិទាំងអស់គ្នាសូមអរគុណបងប្អូនកូនចៅកូនក្មួយទាំងអស់ដែលបានមកជួយលើកទឹកចិត្តគ្នាយើងដែលកំពុងតែរៃអង្គាសហើយបងប្អូនខ្លួនឯងបានចូលម្នាក់បន្តិចម្នាក់បន្តិចហើយខ្លះចូលច្រើនខ្ញុំនឹងនឹងសូមអរគុណអរគុណទាំងអស់គ្នាសូមជូនពរបងប្អូនឲ្យបង្កើតមុខរបរអរជាមានបានជានឹងជាតិជួយគណៈបាយសំខាន់ជាតិឲ្យបានជួយទោះយើងនឹងបានសັບស្ដាយក្នុងពេលឆាប់ឆាប់ហើយជួយទៅនេះមានសារៈសំខាន់ណាស់ជួយទៅនេះជាឧបករណ៍ជំរុញឲ្យគណៈបាយសំខាន់ជាតិទទួលបានជ័យជំនះដល់ប្រជាជនជាតិនៅឆ្នាំ2017 2018សូមបញ្ជាក់ថាទីតាំងការិយាល័យចំនួន4បន្ថែមទៀតនោះមានទីតាំងដូចជា1ផ្ទះលេខ106ផ្លូវលេខ217ភូមិសំបូរសង្កាត់ដង្កោ2ផ្លូវលេខ598ផ្លូវត្រឡោកបែកភូមិ CPC សង្កាត់ទឹកថ្លា3ផ្ទះលេខ45ផ្លូវលេខ70ភូមិ20សង្កាត់ស្រាចក4ផ្ទះលេខ72អាអឺសរ៉ូផ្លូវលេខ166កែងផ្លូវ109សង្កាត់អូរិសេទី4ដំណើររាជគណៈបកសង្គ្រោះជាតិស្នើឲ្យនាយករដ្ឋមន្ត្រីបញ្ឈប់ការកាប់ឈើនៅតំបន់ឧសៀនជាតិវីរៈជ័យលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាដំណើររាជគណៈបកសង្គ្រោះជាតិជាង20រូបស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរាគមន៍បញ្ឈប់សកម្មភាពរបស់ក្រុមហ៊ុនត្រីភិបនិងក្រុមហ៊ុនអានម៉ារ៉ាឌីដែលក្រុមដំណើររាជអះអាងថាកំពុងកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ភូមិសាស្ត្រឧសៀនជាតិវីរៈជ័យតំបន់កន្ទុយនៀកក្នុងស្រុកតាវែងខេត្តរតនគិរីការស្នើនេះធ្វើឡើងតាមរយៈលិខិតមួយដែលចុះហត្ថលេខាដោយក្រុមដំណើររាជគណៈបកសង្គ្រោះជាតិយ៉ាងតិច20នាក់ផ្ញើជូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិននៅថ្ងៃពុធនេះគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈក្រុមដំណើររាជលើកឡើងនៅក្នុងលិខិតនោះថាកាលពីថ្ងៃទី9ខែមិថុនាក្រុមដំណើររាជបានចុះទៅពិនិត្យដោយផ្ទាល់នៅក្នុងឧសៀនជាតិវីរៈជ័យដែលជាព្រៃស្មោងស្ថិតនៅក្នុងតំបន់កន្ទុយនៀកក្នុងស្រុកតាវែងខេត្តរតនគិរីហើយបានប្រទះឃើញក្រុមហ៊ុនរបស់អង្គការត្រីភិបនិងក្រុមហ៊ុនរបស់អង្គការអានម៉ារ៉ាឌីកំពុងតែធ្វើអាជីវកម្មកាប់បំផ្លាញនិងដឹកជញ្ជូនឈើយ៉ាងអនាធបត័យលិខិតបន្តថាបច្ចុប្បន្ននេះព្រៃឈើនៅក្នុងឧសៀនជាតិវីរៈជ័យតំបន់កន្ទុយនៀកកំពុងតែប្រឈមយ៉ាងខ្លាំងពីការបំផ្លាញនិងឈានទៅរកវិនាសកម្មព្រៃឈើដោយសារតែក្រុមហ៊ុនទាំងពីរ
ប្រសិនបើគ្មានការទប់ស្កាត់ទាន់ពេលវេលានោះទេប្រៃឈើនៅក្នុងតំបន់នោះនឹងត្រូវបានបាត់បង់ទាំងស្រុងនាពេលដ៏ខ្លីខាងមុខលោកសុនឆៃបន្តអញ្ជើញលោកសុកអាងបំភ្លឺជុំវិញកិច្ចសន្យាគ្រប់គ្រងប្រលានយន្តហោះងារមកឯព័ត៌មានពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងតាមរយៈដំណារីគណៈបកសង្គ្រោះជាតិលោកសុនឆៃនៅតែបន្តអញ្ជើញរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីចូលបំភ្លឺនៅរដ្ឋសភាពាក់ព័ន្ធទៅនឹងកិច្ចសន្យាគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិចំនួន3នៅកម្ពុជានិងបញ្ហាអវិជ្ជមានមួយចំនួនទៀតលោកសុនឆៃថាកិច្ចសន្យាគ្រប់គ្រងប្រលានយន្តហោះទាំងនេះអាចធ្វើឲ្យកម្ពុជាខាតបង់ប្រយោជន៍ជាច្រើននេះគឺជាលើកទី2ហើយដែលលោកសុនឆៃអនុប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មឬគណៈកម្មការទី2នៃរដ្ឋសភាក្រុមផ្ញើលិខិតមួយទៀតអញ្ជើញលោកសុកអានជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីចូលបំភ្លឺនៅរដ្ឋសភានៅសប្តាហ៍ក្រោយនេះលោកសុនឆៃបញ្ជាក់ថាបញ្ហាដែលចង់ឲ្យលោកសុកអានបំភ្លឺផ្ទាល់មាត់នៅក្នុងរដ្ឋសភានោះគឺតកតងទៅនឹងកុងត្រាឬកិច្ចសន្យារវាងរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុនអាកាសចរបារាំង Vinci Airport ក្នុងការគ្រប់គ្រងប្រលានយន្តហោះចំនួន3គឺនៅរាជធានីភ្នំពេញនៅខេត្តសៀមរាបនិងមួយទៀតនៅខេត្តព្រះសីហនុលោកក៏ចង់ឲ្យលោកសុកអានពន្យល់ដែរជុំវិញទៅនឹងលិខិតណែនាំមិនឲ្យក្រសួងនានាផ្ដល់ឯកសារផ្សេងផ្សេងព្រមទាំងមិនឆ្លើយតបចំពោះលិខិតរបស់ស្ថាប័ននីតិបញ្ញត្តិជាដើមលោកសុនឆៃសង្ស័យថាកិច្ចសន្យាគ្រប់គ្រងប្រលានយន្តហោះទាំង3នេះអាចធ្វើឲ្យកម្ពុជាខាតបង់ប្រយោជន៍ជាច្រើនគេហទំព័រអាស៊ីសេរីដដែលនេះក៏បានបញ្ជាក់ឲ្យដឹងបន្ថែមតាមរយៈលោកសុនឆៃឲ្យដឹងដែរថាគម្រោងផ្ញើលិខិតទី2នេះគឺនៅបន្តពីលិខិតទី1នោះត្រូវបានខាងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបថាដោយសារលោកសុកអានរវល់បំពេញបេសកកម្មនៅប្រទេសអាល្លឺម៉ង់មិនអាចឆ្លើយបានតាមការណាត់នៅថ្ងៃទី2ខែកក្កដាកាលពីថ្ងៃទី16មិថុនាលោកសុនឆៃបានផ្ញើលិខិតជូនលោកសុកអានតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនម្ដងរួចហើយដោយស្នើឲ្យបង្ហាញកុងត្រាឬកិច្ចសន្យាដែលរដ្ឋាភិបាលកម្ពុជាផ្ដល់សិទ្ធឲ្យក្រុមហ៊ុនអាកាសចរបារាំង Vinci Airport ធ្វើការសាងសង់និងគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិចំនួន3របស់កម្ពុជាជាសាធារណៈដើម្បីឲ្យមហាជនបានដឹងថាវាធ្វើឲ្យកម្ពុជាចំណេញឬក៏ខាតបង់ទៅវិញប្រលានយន្តហោះអន្តរជាតិចំនួន3របស់កម្ពុជាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនបារាំងតាំងពីឆ្នាំ1995នោះនឹងផុតកុងត្រាឬកិច្ចសន្យានៅឆ្នាំ2040ឬ25ឆ្នាំខាងមុខទៀតពលរដ្ឋខ្មែរចង់ឃើញរដ្ឋាភិបាលប្រើយន្តការអន្តរជាតិដោះស្រាយជាមួយនឹងវៀតណាមឲ្យដូចជាមួយថៃបងប្អូនជនរួមជាតិជាទីមេត្រីក្រឡេកមកកាន់គេហទំព័រ VOD បានចុះផ្សាយថាប្រាសាទព្រះវិហារស្ថិតនៅក្នុងភូមិស្វាយជ្រុំឃុំកន្ទួតស្រុកចំខ្សាននៅលើខ្នងភ្នំដងរែក800គុណនឹង400ម៉ែត្រការ៉េប្រាសាទព្រះវិហារដ៏ចំណាស់នេះត្រូវបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2008ក៏ប៉ុន្តែរយៈពេលជាង6ឆ្នាំមកនេះភាគីថៃនៅតែបញ្ជូនកងទ័ពរបស់ខ្លួនមកកាន់តំបន់ប្រាសាទព្រះវិហារបើទោះបីជាតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេបានបកស្រាយសាធិការឆ្នាំ1962ឲ្យកម្ពុជាឈ្នះក្តីជាលើកទី2ហើយក៏ដោយយ៉ាងណាក៏ដោយភាគីកម្ពុជាក៏បានបញ្ជូនទ័ពទៅការពារតំបន់ប្រាសាទព្រះវិហារផងដែរតែចំណែកចំនួនព្រំដែនកម្ពុជាវៀតណាមវិញត្រូវបានមជ្ឈដ្ឋានមួយចំនួនមើលឃើញថារដ្ឋាភិបាលហាក់បីដូចជាមិនអើពើនឹងមិនបានបញ្ជូនទ័ពទៅការពារព្រំដែនឲ្យដូចនៅករណីចំនួនជាមួយនឹងភាគីថៃឡើយចំពោះករណីនេះប្រជាពលរដ្ឋនិងនិស្សិតនៃរាជធានីភ្នំពេញបានសារតចំពោះចំណាត់ការរបស់រដ្ឋាភិបាលដែលប្រាយន្តការអន្តរជាតិតតាំងជាមួយនឹងភាគីថៃរឿងប្រាសាទព្រះវិហារហើយបានជោគជ័យតែពួកគេក៏ចង់ឃើញរដ្ឋាភិបាលប្រាយន្តការមួយនេះដើម្បីដោះស្រាយជាមួយនឹងភាគីវៀតណាមរឿងព្រំដែនផងដែរគេហទំព័រដដែលនេះបានបន្តតាមរយៈលោកឌីយ៉ានជាអ្នករស់នៅភ្នំពេញមានចម្ងល់ថាហើយវិញបានជាកម្ពុជាហ៊ានតតាំងជាមួយនឹងភាគីថៃរឿងព្រំដែនហើយប្រាយន្តការអន្តរជាតិនោះប៉ុន្តែបញ្ហាព្រំដែនជាមួយនឹងវៀតណាមវិញកម្ពុជាហាក់បីដូចជាមុជមិនជ្រៅទៅមិនឆ្ងាយដោយមិនមានដំណោះស្រាយណាមួយសមរម្យឡើយបន្តពីមានភាពជំរងចម្រាស់រឿងព្រំដែននេះរដ្ឋាភិបាលកម្ពុជាអះអាងថាខ្លួនបានផ្ញើកំណត់ការទូតទៅវៀតណាមចំនួន12លើករួចមកហើយត្រឹមឆ្នាំ2015នេះតែពុំទាន់មានការឆ្លើយតបជាផ្លូវការណាមួយពីភាគីវៀតណាមឡើយហ្វីលីពីនមានផែនការពង្រីកកញ្ចប់ថវិកាលើវិស័យការពារជាតិឲ្យដល់20,000,000,000ដុល្លារអាមេរិកលោកអ្នកនាងជាទីមេត្រី
ងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD វិញបានចុះផ្សាយដឹងថាប្រទេសហ្វីលីពីនមានផែនការពង្រីកកញ្ចប់ថវិកាលើវិស័យការពារជាតិដល់ទៅ $200,000 ដុល្លារអាមេរិកក្នុងរយៈពេល13ឆ្នាំខាងមុខទៀតនេះគឺសម្ដៅធ្វើឲ្យទំនើបនៅកងកម្លាំងរបស់ខ្លួនដែលមើលឃើញថាដើម្បីឲ្យមានតុល្យភាពខាងសពាវុធជាមួយនឹងប្រទេសចិនខណៈដែលប្រទេសទាំងពីរកំពុងមានចំនួនលើដែនអធិបតេយ្យនៅសមុទ្រចិនភាគខាងត្បូងគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈឧត្តមសេនីយ៍ឯក Roald Del Rosario ប្រធានអ្នករៀបចំផែនការយុទ្ធសាស្ត្រកងទ័ពហ្វីលីពីននិយាយថាគម្រោងពង្រីកការចំណាយលើវិស័យការពារជាតិនោះគឺសម្ដៅទិញអាវុធយុទ្ធភណ្ឌទំនើបៗជាច្រើនទៀតពីសហរដ្ឋអាមេរិកក្នុងនោះមាននាវាមុជទឹកនាវាចម្បាំងយន្តហោះយូកាយន្តហោះចម្បាំងនិងប្រព័ន្ធមីស៊ីលលោកឧត្តមសេនីយ៍បញ្ជាក់ថាការចំណាយដ៏ច្រើនសម្បើមលើវិស័យការពារជាតិគឺត្រូវបានរៀបរៀងឡើងតាំងពីឆ្នាំ2013ហើយនឹងដាក់ស្នើឲ្យសភាពិភាក្សានិងអនុម័តនៅពេលខាងមុខនេះផែនការពង្រីកវិស័យការពារជាតិរបស់ប្រទេសហ្វីលីពីនត្រូវបានមើលឃើញថាជាការពង្រឹងជំហររបស់ខ្លួនលើដែនអធិបតេយ្យដែលមានចំនួនជាមួយនឹងទីក្រុងប៉េកាំងនៅសមុទ្រចិនភាគខាងត្បូងខណៈហ្វីលីពីនបានប្តឹងករណីនេះរួចហើយទៅកាន់តុលាការយុត្តិធម៌អន្តរជាតិនៃអង្គការសហប្រជាជាតិប្រទេសហ្វីលីពីនត្រូវបានមើលឃើញថាជាសម្ព័ន្ធមិត្តយ៉ាងរឹងមាំជាមួយសហរដ្ឋអាមេរិកហើយប្រទេសនេះបានអនុញ្ញាតឲ្យអាមេរិកដាក់កងទ័ពលើទឹកដីរបស់ហ្វីលីពីនហើយមិនតែប៉ុណ្ណោះកងទ័ពប្រទេសទាំងពីរតែងតែធ្វើសមយុទ្ធយោធាជាមួយគ្នាទៀតផងប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនថាចិនត្រូវការយន្តហោះទម្លាក់គ្រាប់បែករយៈចម្ងាយវែងលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយដឹងថាដោយដកស្រង់ពីសម្ដីក្រុមអ្នកជំនាញការពារជាតិប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ពីថ្ងៃអង្គារថាចិនត្រូវការអភិវឌ្ឍយន្តហោះទម្លាក់គ្រាប់បែកចម្ងាយឆ្ងាយជាយុទ្ធសាស្ត្រមួយដើម្បីវាយប្រហារក្រុមសត្រូវឲ្យបានកាន់តែឆ្ងាយថែមទៀតពីឆ្នេរសមុទ្ររបស់ខ្លួនក្នុងព្រឹត្តិការណ៍ចំនួននោះក្រុងប៉េកាំងបានពង្រឹងវិស័យយោធារបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនតាមរយៈការបង្កើនការចំណាយទ្វេដងទៅលើផ្នែកការពារជាតិជាច្រើនឆ្នាំដោយពង្រីកអំណាចទ័ពជើងទឹករបស់ខ្លួនយ៉ាងឆាប់រហ័សដោយស្នើឲ្យមាននាវាដឹកយន្តហោះដំបងរបស់ខ្លួននិងបន្ថែមចំនួននាវាឡើងគោករបស់ខ្លួនថែមទៀតគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបង្ហាញឲ្យដឹងទៀតថាប៉ុន្តែកាសែត China Daily ដែលគ្រប់គ្រងដោយរដ្ឋាភិបាលបាននិយាយនៅក្នុងអត្ថបទមួយទំព័រពេញថាជំនួបយោធាថ្មីៗបានចាត់ទុកកម្លាំងតបអាកាសរបស់ប្រទេសនេះជាកម្លាំងយុទ្ធសាស្ត្រមួយដោយដកស្រង់ពីបញ្ហានានាចេញពីទស្សនាវដ្ដី Kenwa Different Review ដែលបានចុះផ្សាយពីបច្ចេកវិទ្យាសពាវុធនិងការពារជាតិដែលមានមូលដ្ឋាននៅកាណាដាក្រុងប៉េកាំងបានពង្រឹងវិស័យយោធារបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនតាមរយៈការបង្កើនការចំណាយទ្វេដងទៅលើផ្នែកការពារជាតិជាច្រើនឆ្នាំដោយពង្រីកអំណាចទ័ពជើងទឹករបស់ខ្លួនយ៉ាងឆាប់រហ័សដោយស្នើឲ្យមាននាវាដឹកយន្តហោះដំបងរបស់ខ្លួននិងបន្ថែមចំនួននាវាឡើងគោករបស់ខ្លួនថែមទៀតគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបង្ហាញឲ្យដឹងទៀតថាប៉ុន្តែកាសែត China Daily ដែលគ្រប់គ្រងដោយរដ្ឋាភិបាលបាននិយាយនៅក្នុងអត្ថបទមួយទំព័រពេញថាជំនួបយោធាថ្មីៗបានចាត់ទុកកម្លាំងតបអាកាសរបស់ប្រទេសនេះជាកម្លាំងយុទ្ធសាស្ត្រមួយដែលដកស្រង់ពីបញ្ហានានាចេញពីទស្សនាវដ្ដី Kenwa Different Review ដែលបានចុះផ្សាយពីបច្ចេកវិទ្យាសពាវុធនិងការពារជាតិដែលមានមូលដ្ឋាននៅប្រទេសកាណាដាអត្ថបទនោះបានដកស្រង់ចេញពីការចុះផ្សាយ Kenwa Different Review ដែលរាយការណ៍ថាជំនួបនោះបានព្រមព្រៀងថាយន្តហោះទម្លាក់គ្រាប់បែកជាយុទ្ធសាស្ត្រចម្ងាយឆ្ងាយនឹងអាចឲ្យតបអាកាសវាយប្រហារបានកាន់តែឆ្ងាយចូលក្នុងមហាសមុទ្រប៉ាស៊ីហ្វិកដែលអាចទៅឆ្ងាយដល់ជួរកោះទី2ក្រុមអ្នកយុទ្ធសាស្ត្រចិនគិតថាជួរកោះទី1ជាអាចដែលលាតសន្ធឹងចេញពីជប៉ុនទៅកាន់កោះតៃវ៉ាន់ដែលរួមមានមូលដ្ឋានយោធាអាមេរិកលើកោះជប៉ុនអូគីណាវ៉ាជួរកោះទី2សំដៅលើកោះអែនីយភាគខាងកើតក្នុងសមុទ្រប៉ាស៊ីហ្វិកលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា